រូបតក
ថាវេរៈរាជាទ្រង់អញ្ជើញព្រះស្រីពុមរតប្រយោជន៍ព្រះពេកេស្ដេចក្រមដែនប្រតិភិសោកពុទ្ធវិអាសនៈជាជ័យតបីបារមីបរមសុខាមហាប្រសើរពរវត្តទេអរតនេជាងគុណនៃជាពុទ្ធគុណនៃជាទីធំនៃវត្តស្រីសារពេជ្រហៅវត្តគោប្រគត់ថ្លៃអរតនេនិមន្តជាងចុះចាក់ទីតេសយនាព្រះចន្ទឆាយា ពុទ្ធហស្សឱកាសខ្ញុំបញ្ជូនអ្នកមានបណ្ឌបារមីអស់លោកធ្លាប់ខ្លាំងពូកែចេះចាំជួយការពារស្រុកខ្មែរមកត្រូវបងជ្រុំស្រុកចាប់គុកបន្ទីនៅកកៅជ្រីទីស្រាប់ពលអ្នកមានបណ្ឌបារមីអស់លោកពិតតបខ្លាប់ខ្លាំងពូកែដែលលោកមានរិទ្ធិជាបារមីដែលលោកបានថ្វាយសារនៃទីទឹកដីនៃព្រះរាជាណាចក្រនេះមានជួយ លោកអ្នកដែលមានដៃជះលោកអ្នកដែលមានរស្មីដៃជះលោកអ្នកដែលមានជាប្រមុខអធិបតីឱកាសខ្ញុំបកអណាសូមបង្គំអរតនាជីវៈព្រះចិន្តារាព្រះចិន្តស្រីស្រីសារពេជ្រចិន្តានាងព្រះកម្មដ្ឋានព្រះសវណ្ណជិតីព្រះសរីរត្រីព្រះមហាពុទ្ធិព្រះមនីតិពីព្រះអកនីព្រះនារីព្រះកាយោព្រះសុត្រព្រះវិន័យព្រះអភិធម្មព្រះធម្មលោកទាំង 50,000 ប៉ុនចាំងបារមីកៅសបសានគម្រប់ព្រះអរហន្តព្រះខិនាស្រងឡាអរិសាគុំពលីព្រះអតិព្រះចន្ទព្រះអគុណមេត្តាបិតាព្រះសមណគោតមបរមសាស្តាសុគន្ធជាបារមីដែលលោកមានមានតែជាដឹកនាំទីតបនិកាពីសំណាក់នៃទូលព្រះបង្គំយើងខ្ញុំអ្នកទាំងអស់គ្នាដែលបានមានវត្តមាននៅជា កំណត់ទ្រពកំណត់ព្រះពុទ្ធសាសនាកសាងរិទ្ធកណ្ដាលកបានរិទ្ធរពីវេលារៀបចំពិធីបន់បិជ្ជខណ្ឌសីមាព្រមទាំងរៀបចំពិធីបន់ស្រុកស្រោយសកលថាវេរីប្រគេចំពោះប្រគ្រូធម្មបុងសាជាវណ្ឌីប្រតិជាគណៈឋានៈចាត់ថ្វានិងជាប្រពៃគុណខេត្តបីបីនិងជាប្រគ្រូចារិកាវត្តសរិសារពេជ្រ ព្រះពុទ្ធបទធម៌ព្រះសង្ឃសូមលោកយមកដើម្បីចម្រើនពរជ័យលោកជំទាវកាត់ថ្ងៃនេះសូមបន់បារមីចម្រើនពរជ័យសូមមានជ័យជំនះឈ្នះអស់មាសត្រូវប្រជាទុកសោករុភ័យអពមង្គលកលក្ខណៈរបស់ដល់តាដំងប្រយោជន៍គុណតេជះបារមីដែលលោកបានថតរសាដឹកក្នុងទីទឹកដីនៃខេត្តព្រៃវែងទាំងមូលសូមបារតនីជាបឋមខ្ញុំកណ្ដាលសូមក្រាបថ្វាយបង្គំព្រះមត្រីសង្ឃនិង ព្រះទេរានុព្រះទូអង្គក៏លើកសម្រាប់ព្រះអង្គលោកជំទាវនៃអង្គញាណញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះជួយជាថ្ងៃជោគជ័យស្រីមង្គលទី3ចម្រើនកើតកើតកាលមានដល់វត្តសិរីសិទ្ធភូមិរវីខុមរវីស្រុកព្រះស្ដេចខេត្តព្រៃវែងព្រះពិស្ណុកាព្រះបារមីម្ចាស់ទឹកម្ចាស់ដីព្រះបារមីទ្រីវត្តនៅខារសាទឹកដីព្រះបារមីព្រះអង្គប្រគំប្រសពពទូចែកអរិកា គ្រប់ជំនាន់ថ្នាក់ដែលលោកខារសានៃទឹកដីព្រះបារមីវត្តទឹកដូចជាទីគ្រប់ថ្ងៃនេះទូព្រះបង្គាគ្រប់ជំនាន់ម្ចាស់ទឹកម្ចាស់ដីព្រះបារមីស័ក្តិសិទ្ធិដែលលោកខារសាពីទាំង8មានពីពិសានបូពីអគ្នេយ៍តសិនមានអីបច្ចំពីយោជោអបដងមានជ័យរជ្ជកាលទី5ដល់រជ្ជកាលទី6រជ្ជកាលទី7សម័យនគរភ្នំ ទឹកដីព្រះបរមីនគរចេនឡាចេនឡាទឹកចេនឡាគោកខេមរៈបុរីព្រះរាជាខេមរៈអាណាចក្រខ្មែរព្រះបាទចរ្ម័នទី7ព្រះមាតាអន្តរវិនិច្ឆ័យទីមហានគរអាណាចក្រខ្មែរ
Thank you.
ដែលជាបុណ្យចម្រើនថ្វាយស្ដេចក្រុងពលីកុំដៃប្រតិភិមិនចាស់ត្រនេះពុំមានគង្គាសែបសោយហាឆ្លាក់ខានយើងចំទៅអស់គ្នាសូមសុខសេចក្ដីសុខបានសេចក្ដីសុខកុំឲ្យមានទុក្ខកលយុគពេលមូលមិត្តត្រប់ជន់ប្រពន្ធប្ដីកបដោយស្រីក្ដីសុខាយុគយឺយូ សុខសុខរិទ្ធចំពិធីកិច្ចសែនស្ដេចក្រុងពលីរិទ្ធចំកិច្ចពិធីបុណ្យបញ្ចប់ខណ្ឌសេមានៅក្នុងថ្ងៃនេះពិតជាមានសេរីសុខស្ដីសុខចម្រើនលាភជ័យពិតប្រកបបានអមបើពិតជាមកប្រកបដោយថាសូមបញ្ចេញដើម្បីចារសាភុមានជ័យបៃតងជាមួយច្បាប់ដោយតទៅជាយ៉ាងតុបព្រះវង្ស Thank you.
Yeah.
Yeah.
ជាប្រធមខ្ញុំកាលណាសូមក្រាបថ្វាយបង្គំដល់ព្រះធេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ពរនៅទីក្រុងអាឡង់តារដ្ឋចចាសហរដ្ឋអាមេរិកបានជ្រាបថាទានដែលញាតិញោមបានផ្ញើតាមរយៈអាត្មានិង ព្រះសង្ឃព្រះអង្គវត្តសុខុនពរមកពីរដ្ឋមហាសាយុសេតវត្តម៉ែលូវែលនៅបានមកបំពេញទានពរជាមួយគ្នានៅក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានៅវត្តសេរីសារពេជ្រតកូកពរឥឡូវឃើញថាអាត្មាបានពំនាំទានរបស់ពុទ្ធបរិស័ទមកពរដល់ទីនេះហើយជាពិសេសពរ ដាក់សូមអរគុណដល់លោកតាព្រះតាំងខិតព្រះអ្នកស្រីកឹមសភឿនព្រមទាំងបុត្រាបត្រីលោកទី2លោកត្រង្គុតព្រះអ្នកស្រីវិញគឿនព្រមទាំងបុត្រាបត្រីបានជាវប្រត្រៃកម្ពីប្រត្រៃបិដកបល័យប្រែចំនួន មួយចប់ដើម្បីតម្កល់ទុកក្នុងវត្តស្រីសារពេជ្រគោកស្ថិតនៅភូមិសំរោងឃុំលវាស្រុកប្រស្ដាច់ ខេត្តព្រៃវែងពរឥឡូវឃើញថាអាត្មានឹងបានជាវយកមកដល់ទីនេះហើយពេលបន្តិចទៀតនេះគឺប្រសង់និងញាតិញោមជាពុទ្ធបរិស័ទពរមកពីគ្រប់ទិសទីទាំងអស់នឹងបានកាន់នៅប្រត្រៃបិដករបស់ញោមដង្ហែប្រតិស័នជុំវិញព្រះវិហារថ្មីដ៏ស្កឹមស្កៃនៃវត្តសរីសារពេជ្រគោករបស់យើងអញ្ចឹងទេ ញោមបានឃើញនៅទិដ្ឋភាពដ៏កក្រឹកកក្រេងនេះហើយសូមឲ្យញោមតាំងចិត្តណត្រេកអពអនុមោទនាអំពីសហរដ្ឋអាមេរិកពបុនដែលញោមបានធ្វើឲ្យបំពេញហើយនៅក្នុងឱកាសនេះពសូមជូនបុនកសលទាំងឡាយទាំងពួងដែលកើតអំពីសទ្ធាទឹកចិត្តដ៏បរិសុទ្ធពរបស់ម្ចាស់ទានដែលបានជាវនៅប្រត្រៃបិដកតម្កល់ទុកនៅវត្តនេះសូមឲ្យញោមកើតចេតនាណាសូមឲ្យបានសិក្សា រៀនសូត្រឆាប់ចេះឆាប់ចាំចំណាំឆាប់បាននឹងបានជួបនៅពុទ្ធមង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងសម្បត្តិ3មនុស្សទេវតាអស្ចារ្យព្រះនិព្វានអស់លោកអ្នកប្រាថ្នានៅពរណាសម្បត្តិណានោះសូមឲ្យលោកបានសម្រេចដូចសេចក្តីប្រាថ្នាម្យ៉ាងទៀតពរញាតិញោមដែលបានផ្ញើជាឆ្នាំពេទ្យឆ្នាំឈឺក្បាលឆ្នាំរាកឆ្នាំរស់ពរអាត្មានឹងបានច្រកពរយកមកអស់ហើយអាត្មានឹងត្រូវ ធ្វើពិធីរាប់បាតនៅថ្ងៃទី17ពនថ្ងៃឆ្លងនឹងពរដាក់ប្រគេនព្រះភិក្ខុសង្ឃពរយ៉ាងច្រើនរយអង្គនឹងចែកទានដល់លោកយាយលោកតាពរដែលបាននឹងជើញមកចូលរួមនៅក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាពរដោយអំណាចផល្លានិសង្ឃដែលញោមបានជាវឆ្នាំពេទ្យដែលជាឱសថសម្រាប់ព្យាបាលជំងឺសង្កាត់ផ្សេងៗនឹងសូមឲ្យកើតចេតនាណាសូមកុំឲ្យញោម ញាតិពរពុទ្ធបរិស័ទទាំងអស់នឹងកុំឲ្យមានរោគគៀបជាអធិមកបៀតបៀនដល់ក្រុមគ្រួសារកូនចៅពររបស់ញោមឡើយម្យ៉ាងទៀតពរញាតិញោមដែលបានចូលនៅចតុបច្ច័យពរតាមរយៈអាត្មាទាំងពីរព្រះអង្គគ្រប់បណ្ដាស្ទេតក្តីបណ្ដារដ្ឋផ្សេងៗក្តីនឹងសូមជូនបុណ្យជូនកុសលនៅក្នុងឱកាសនេះពរដែលអាត្មាបានបំពេញទានហើយគ្រប់ តាំងពីចែកដល់ក្មេងក្មេងក្រីក្រណាកំសត់ទូរគតពរដល់លោកយាយលោកតាទិញកពរជាងកពរចែកតាមបណ្ដាខេត្តផ្សេងៗនឹងក៏បានធ្វើអស់ហើយពរនៅឡើយពរនៅតែបនបញ្ចុះខណ្ឌអាសីមានេះពរអាត្មាកំពុងតែបំពេញកំពុងតែធ្វើនេះពរចឹងទេសូមប្រម៉ែប្រមោនៅបញ្ញកសរិយសីទាំងអស់ពរទោះបីជាញោមចូលមករៀនពីរៀងក្តីមរយពីរយក្តីទោះបីមិនបានចូលក្តី បានឃើញនៅវីដេអូនេះហើយសូមឲ្យញោមជ្រះថ្លាអនុមោទនានៅក្នុងកម្មវិធីធ្វើបុណ្យនេះហើយតាំងចិត្តពរយកបុណ្យកសលរៀងៗខ្លួនពរតាំងពីថ្ងៃនេះតទៅសូមអនុមោទនាសូមអនុមោទនាពិធីបុណ្យបញ្ចុះឋានសីមាលោកសូមអនុមោទនា Thank you.
Thank you.